នៅប្រទេសជប៉ុនចុះក្រុងត្រៀមប្រុងព្រៀបប្រកួត Boost Strong King Ordering គុណខ្មែរគូទី3ដែលជាគូពិសេសកង់ចេញមរៀមទឹកទី1បាទទឹកទី1បង្គុលក្រហមមាសណាគីមតោះពេញបង្គុលខៀវលីនជីមកខ្ញុំថាលីនជីគាត់សើចច្បងតែបើមើលប្រវត្តិលីនជីវាយតិចជាងបាទតតក្រោមដល់ចូលស្ដាំខុសបន្តិចតតឆ្វេងពីលិនជីខាងក្រោមចាំលោឆ្វេងដល់ស្ដាំថយឲ្យផុតបាពាកណាគីមអណាគីមបាទឆ្វេងស្ដាំឆ្វេងសរបស់ណាគីមឆ្វេងណាគីមដល់ស្ដាំសរពីលិនជីឆ្វេងថែមស្ដាំដល់ស្ដាំសរទៅវិញឆ្វេងបោះចង្គំស្ដាំទត់ស្ដាំចាប់ជើងបានពីលិនជីរុញអូអាយមៀណាគីមដួលតតស្ដាំពីណាគីមធាក់មកចាប់ជើងបលែងទៅវិញយ៉ាឆ្វេងពីមីណាគីមឆ្វេងខាងក្រោមម្នាក់ខាងលើម្នាក់ខាងក្រោមអោបចង្កេះជាប់តអត់ដួលអង្គុំដាចូលទៅតិចចលោឆ្វេងខាងក្រោមបៃខាងលើឆ្វេងស្ដាំអត់ដល់លោតដល់បោះចង្គំឆ្វេងរបស់ណាគីមឆ្វេងថែមស្ដាំទាត់ស្ដាំសររបស់ណាគីមទាត់ស្ដាំខាងលើទាត់ស្ដាំសរអូបំមកជើងពាក់កខាងលើតែស្រាបន្តិចធ្វើឲ្យលិនជីអត់បញ្ហាទាត់ស្ដាំទាត់ស្ដាំសរទៅវិញអត់ដល់ចលោឆ្វេងស្ដាំដោយលិនជីខំជាប់ណាគីមជាយមចាក់ចង្គំស្ដាំចាប់ជើងបានដល់ស្ដាំពីដៃទាត់ស្ដាំសរមកវិញដល់ចូលស្ដាំរបស់លិនជីបាំងជាប់ទាត់ស្ដាំរបស់ណាគីមចលោឆ្វេងអត់ទាន់ទាត់ទេចលោឆ្វេងសដល់ស្ដាំឆ្វេងពុះទៅខាងក្រោមវត្តអស្ដាំមួយទៀតលះហើយចុងច្រមុះបាទឆ្វេងទាត់ឆ្វេងរបស់ណាគីមទាត់ឆ្វេងសដល់ស្ដាំមកបេស្ដាំវត្តស្ដាំមកវិញដល់ចូលញាក់ឆ្វេងដាំរបស់ណាគីមលោតចាក់ចង្គង់អមកសអូយ2 3 4 5 6 7 8ប្រកួតបន្តបាទរាប់ដល់8លីនជីនៅវាយបាល់ចូលចាក់ចង្គង់ឆ្វេងស្ដាំវាយស្ដាំសតឆ្វេងតស្ដាំមកវិញលីនជីចាប់ដល់បដូរហើយស្ដាំរបស់ណាគីមអបជួបបាការប្រកងតូចនេះគឺមានអាកាសបាទទៅវិញទៅមកទេបាទចាប់ដួលទៅទាំង3តែម្ដងលោកអាញាកដាក៏ស្របទៅតាមចង្វាក់ទូចូលលើកតាត់ឆ្វេងរបស់លៀនជីឆ្វេងថែមមួយទៀតណាគីមតាត់ស្ដាំសងទៅវិញទុលចកុងចាប់បានបោះស្ដាំទឹកទី1ចាប់ទឹកទី1គូទី3ដែលជាគូពិសេសកងចេញមរៀមទឹកទី2បាទទឹកទី2គូពិសេសទី3ក្រហមមាសណាគីមបាខៀវលីនជីទាត់ទៅទាត់មកស្ដាំរបស់លីនជីឆ្វេងថែមកាយទាត់ស្ដាំរបស់ណាគីមទាត់ស្ដាំថែមមួយទៀតឆ្វេងលោតចាប់ក្រៀកចកេះជាប់ច្រែងចកុងចាប់លើកជើងបាទប៊ីក្រៀកក្ប្លោប៊ីចូលក្បាច់គ្រូ MMA ធាក់ស្ដាំរបស់ណាគីមទាត់ស្ដាំរបស់លីនជីចកុងហោះស្ដាំរបស់ណាគីមចាប់ក្រៀកកកជាប់កាច់អត់ដួលទេលោកកញ្ញាកណ្ដាជួយតុបដល់ចូលជីបន្ត
ពូកាយខោធាក់ឆ្វេងដល់ស្ដាំសងស្ដាំទៅវិញទាត់ស្ដាំរបស់ណាខឹមទាត់ស្ដាំសរបស់លឹមជីស្ដាំខាងក្រោមវត្តស្ដាំទៅវិញរបស់ណាខឹមធាក់ឆ្វេងអុកកាយស្ដាំរបស់លឹមជីកាយឆ្វេងដូគូដូកាយស្ដាំរបស់ណាខឹមដល់ចូលទៀតបុកកាយស្ដាំសរទៅវិញតាមទៀតឆ្វេងទាត់ស្ដាំរបស់មីណាខឹមទាត់ស្ដាំខាងលើចាប់ជើងបានអូបបជើងគាត់ខាងលើបានល្អមែនទែនប៉ុន្តែរឿងស្រាបន្តិចគាត់ស្ដាមរបស់លិនជីឆ្វេងមកគាត់ឆ្វេងកាត់ទៅវិញដល់ចូលដល់ចូលទៅចិលឆ្វេងគាត់ស្ដាមអត់ដល់តាមទៀតគាត់ឆ្វេងអត់ដល់ទេថយផុតគាត់ស្ដាមក៏អត់ត្រូវចិលស្ដាមទៅវិញក៏អត់ដល់ដល់ចូលព្យាយាមដល់ពតខាងក្រៅពីលិនជីគាត់ស្ដាមដល់ស្ដាមសងស្ដាំរបស់ណាខឹមបោះចង្កូមស្ដាំដល់ស្ដាំរបស់មានណាខឹមលិនជីខ្ញុំដើរចូលដល់ព្រោះទៅខាងក្រោមទាត់ស្ដាំពាក់កខាងលើអត់អត់អីទេប្រេងលោកកញ្ញាកដាលទេបាទមើលខ្សែសងវៀនអូបាទមួយជើងស្ដាំបច្ច្រាត្រង់នេះដួលលើបវិញធាក់ស្ដាំមួយទៀតរបស់ណាខឹមធាក់ឆ្វេងដល់ស្ដាំសងវត្តស្ដាំមកវិញឆ្វេងដល់ស្ដាំរបស់លិនជីញាក់ស្ដាំសរបស់ណាខឹមទាត់ស្ដាំរបស់ណាខឹមទាត់ស្ដាំខាងលើសងរបស់លិនជីដល់ចូលស្ដាំរបស់ណាខឹមស្ដាំវត្តទៅវិញដល់ចូលឆ្វេងថែមស្ដាំស្ដាំសងទៅវិញដល់ពេកឆ្វេងអត់ដល់ដល់ចូលទាត់ស្ដាំរបស់ណាខឹមស្ដាំសងទៅវិញអត់ត្រូវទាត់ស្ដាំខាងលើស្ដាំទៅវិញតែអត់ត្រូវទេដល់ចូលធាក់ស្ដាំខោរៀកជាប់ទល់ចង្គង់ឆ្វេងអុកអាចឆ្វេងបានមួយចង្គង់ដល់ចូលតិចតិចទៅស្ដាំទៅស្ដាំមកវិញអូកិច្ចផុតបន្តិចបន្តិចបាទទឹកទី2ឲ្យពាក់កណ្ដាលផ្លូវឲ្យតែ3ទឹកទេទាត់ស្ដាំរបស់មានអាខឹមចូលដៃបោះចង្គង់មួយទៀតញុលឆ្វេងបត់ស្ដាំទៅវិញអត់ត្រូវយកឆ្វេងរបស់អាខឹមដល់ស្ដាំសចប់ទឹកទី2ខ្មែរគូទី3ដែលជាគូពិសេសកងជិញរៀមទឹកទី3ជាទឹកប្រាច់ព្រាត់ទឹកទី3ជាទឹកប្រាច់ព្រាត់គូពិសេសទី3ទឹកទី3ក្រហមមានអាខឹមខៀវលិនជីទាត់ទៅទាត់មកដល់ស្ដាំដល់ចូលស៊ូច្រានឆ្វេងដល់ស្ដាំរបស់អាខឹមស្ដាំសរបស់លិនជីឆ្វេងស្ដាំទាត់ស្ដាំដល់ស្ដាំមួយទៀតឆ្វេងស្ដាំរបស់លិនជីបោះចង្កងដល់ស្ដាំរបស់អាខឹមចលោឆ្វេងទាត់ឆ្វេងទៅវិញទាត់ស្ដាំទាត់ស្ដាំទៅវិញទាត់ស្ដាំទាត់ស្ដាំទៅវិញដល់ស្ដាំទាត់ស្ដាំរបស់លិនជីទាត់ឆ្វេងខាងក្រោមថែមទៀតឆ្វេងសរបស់ណាខឹមបុកកែងស្ដាំមួយទៀតអូទឹកទីបុកកែងឆ្វេងសរបស់ណាខឹមឆ្វេងពោះទឹកវត្តអាស្ដាំអត់ត្រូវទាត់ឆ្វេងខាងក្រោមទាត់ស្ដាំខាងលើអូបាញ់ញាប់មែនទែនមានទៅមានមកអត់អើយបាក់លើខ្វះគ្នាទេចលោឆ្វេងដល់ស្ដាំវិញស្ដាំទៀតវត្តស្ដាំមកវិញយ៉ាឆ្វេងទាត់ស្ដាំរបស់លិនជីលាន់ផ្លាច់ទាត់ស្ដាំខាងលើសងស្ដាំមកវិញតែជើងរឿងក្លីជាងបន្តិចទៅដល់លិនជីអាចោទាត់ចូលគល់ផ្លូវពេលមានអាខឹមទាត់ឆ្វេងប្រឆាត់ទូចូលមកវត្តឆ្វេងរងប្រច័នអាចោឆ្វេងថាស្ដាំមកដល់ទាត់ស្ដាំម្នាក់បជើងសងទៅសងមកចូលដើមដៃដូចគ្នាគេលោឆ្វេងអត់ត្រូវដល់ចូលដល់ស្ដាំរបស់មានអាខឹម
កលើឆ្វេងបាទទាត់ខាងក្រៅពីលិនជីអត់ដល់លោណាបាទលោតដល់មួយដៃស្ដាំត្រង់នេះបច្ឆិតទាត់ស្ដាំទាត់ឆ្វេងខោកលើឆ្វេងទៅកាត់កោបានខ្ទាស់ចង្កូមឆ្វេងកាច់ផ្ដួលទៅវិញបាទគូនេះអាចទៅពេញទឹកទៀតឆ្វេងវត្តស្ដាំទៅទាត់ឆ្វេងទាត់ស្ដាំសងវិញស្ដាំមកជើងពេលលេងជីឆ្វេងតាមស្ដាំងាកផុតចលោឆ្វេងដល់ស្ដាំពេលលេងជីស្ដាំសររបស់អាខីមស្ដាំទៅវិញទឹកឆ្វេងចូលចុងជើងខាងក្រោមពេលលេងជីឆ្វេងពួរទឹកដាំមកវិញអូឆ្វេងតាមស្ដាំទៅស្ដាំកាត់ឆ្វេងរបស់អាខីមឆ្វេងស្ដាំលេងជីព្យាយាមដល់ចូលអបក្រៀកលោកកញ្ញាក្រាទីងញែកទៅកណ្ដាលវាយជាបន្តដល់ចូលទៀតដល់ស្ដាំរបស់អាខីមទាត់ស្ដាំខាងលើអត់បញ្ហាស្រាលស្រាលទឹកឆ្វេងខាងក្រោមសងបាក់កងស្មងចលោស្ដាំពេលអាខីមឆ្វេងតាមស្ដាំដល់ស្ដាំសងទៅវិញបុកកែងកិច្ចផុតបន្តិចជាង10វិនាទីចុងក្រោយក្នុងទឹកទី3លោតដល់ស្ដាំមកត្រូវវត្តស្ដាំវិញចាក់ស្ដាំទឹកអាយ៉ាមើលមិនស្មានណៅបាក់លេខមើលឃើញលឿងលឿងចប់ឃើញលឿងលឿងវាយបំមកិច្ចទាន់វាយលឿនកិច្ចអត់ទាន់ដែរបាទនេះទឹកទី3រោគពីក្រខ្លោបាតស៊ូស្វត់ស្វាយផ្ទាស់កាច់ផ្ដួលពីមាសណាគីមវិញមាសណាគីម